សម្រាប់អ្នកដែលចូលហ៊ុនសែនអនុញ្ញាតឲ្យអ្នកដំណើរទាំងជនជាតិខ្មែរនិងជនជាតិបរទេសដែលធ្វើដំណើរចូលមកកម្ពុជាហើយបានចាក់វ៉ាក់សាំងពេញលេញគឺមិនតម្រូវឲ្យធ្វើចត្តាឡីស័កទៀតទេនេះបើតាមសារសម្លេងពិសេសផ្ញើជូនជនរួមជាតិពាក់ព័ន្ធការណែនាំអំពីអ្នកដំណើរចេញចូលកម្ពុជានៅរុស្ស៊ីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2026ជុំវិញការអនុញ្ញាតនេះសម្តេចតេជោបានសង្កត់ធ្ងន់ថាចំពោះអ្នកដំណើរខ្មែរបរ